ស្រ៊ងភិវីឈ្នះពានពិភពលោក LPBA លេខ7ក្នុងអាជីពរបស់ខ្លួនបន្ទាប់ឈ្នះពានមួយនេះកីឡាករនីស្រឡាញ់កិច្ចការមនុស្សធម៌រូបនេះបានបងខុសសាបែបលើកទឹកចិត្តដល់គូអចារ្យមួយស្រ៊ងភិវីរៀបរាប់បែបនេះខ្ញុំជាជាតថាពុកម៉ែបងប្អូនសតតែធ្លាប់ឆ្លងកាត់នៅស្ថានភាពនេះគ្រប់គ្រប់គ្នាគឺថារាល់កិច្ចការទាំងអស់ដែលយើងសម្រាប់បានដោយការតស៊ូពុះពៀរដល់ស្វិតស្វាងនោះប្រកាសជាហត់នឿយតាំងពីចាប់ផ្ដើមរហូតដល់ពេលសម្រាប់បាននៅលទ្ធផលនោះរូបរាងកាយរបស់យើងនឹងទ្រទ រំជាទំងន់ប៉ុន្តែដោយហេតុយើងស្របាយរិយរាយនៅលទ្ធផលដែលយើងសម្ bracht បានដោយសក្តីព្យាយាមដល់ muhmut នេះធ្វើឲ្យផលិតអស់ក្នុងការហត់នឿយទាំងប្រមាណដែលបានឆ្លងផុតវាដោយលំបាកលំបិន ភីវីបន្ថែមហើយសម្រាប់រូបខ្ញុំផ្ទាល់ដើម្បីបានលើកកិច្ចញ្ញឧបមកតិកភាពនិងភាពខ្លាហានខ្លាំងខ្លារបស់ជាតិខ្មែរខ្ញុំសូមស៊ូខស្អស់ពីក្នុងខ្លួនបូជាទាំងកម្លាំងកាយកម្លាំងចិត្តធ្វើយ៉ាងណាពុះពៀតស៊ូរហូតបានទទួលនៅអ្វីដែលពុកម៉ែបងប្អូនចង់ឃើញចង់បានពីកូនស្រីកម្ពុជាម្នាក់នេះ ព្រោះតែជំពះគុណបុព្វបុរសខ្មែរគ្រប់ចំនួនទៅរូបខ្ញុំខំប្រឹងដើម្បីតបស្នងនូវគុណឧបការៈមហាបុព្វបុរសខ្មែរគ្រប់ចំនួនសូមជម្រាបជូនថា កីឡាករនីស្នូខើនាងបិយាកម្ពុជាស្រួងភិវីបានឈ្នះជើងឯកពិភពលោក LPBA ឆ្នាំ2024បន្ទាប់ពីបានយកឈ្នះកីឡាករនីកូរ៉េខាងត្បូងជុងសុកលីមនៅវគ្គផ្ដាច់ព្រ័ត្រកាលពីរសៀលថ្ងៃអាទិត្យទី11ខែកុម្ភៈឆ្នាំ2024នេះជាការឈ្នះលើកទី7របស់កីឡាករនីកម្ពុជា PBA គឺជាសមាគមកីឡាបិយាអាជីពដែលស្ថិតក្រោមសមាគមកីឡាបិយានឹងស្នូខើអាជីពពិភពលោក WPBSA ដែលត្រូវបាន កើតឡើងតាំងពីឆ្នាំ1946នាយកដែល like តែ PBA មានវិញ្ញាសាចំនួន4គឺវិញ្ញាសាឯកតកជន PBA សម្រាប់បរិស្សវិញ្ញាសាឯកតកជន LPBA សម្រាប់និស្សិតវិញ្ញាសាឯកតកជន Dream សម្រាប់បរិស្សនិងវិញ្ញាសាឯកតកជន Challenge សម្រាប់បរិស្ស វិញ iesa ឯកតជន LPBA ប្រជុំដោយកេឡាការនីទូតទាំងពិភពលោកចូលរួមប្រគតប្រចាំជារៀងរាល់ឆ្នាំរហូតដល់ពេលនេះកេឡាការនីកម្ពុជាស្រួងភេវីបានឈ្នះប្រាំពីរដងក្តត្រឹមដើមឆ្នាំ2024នេះកេឡាការនីកម្ពុជាកំពុងឈរចំណាត់ថ្នាក់លេខ2ក្នុងដារាងដែលមានកេឡាការនីទូតទាំងពិភពលោកចំនួន125នាក់ ច umnat thnak lek 1 kompong kan kap doy kelakarani Japan Ayako Sakai pantae nea montuan dang chba tha ta darang chumnat thnak nang prae pruol yang na bontop pi kelakarani Kampuchea Srong Pevy ban chneas cheung aik leuk 7 khanak kelakarani Japan mon mean watteamean nus te ចំណែកកីឡាករនីកូរ៉េខាងត្បូងជុងស៊ុកលីមដែលចាញ់ស្រងភីវីម្សិលមិញនេះស្ថិតនៅចំណាត់ថ្នាក់លេខ7ក្រៅពីវិញ្ញាសា LPBA ដែលឈ្នះ7ដងស្រងភីវីធ្លាប់ឈ្នះជើងឯកវិញ្ញាសាស្រីខូស៊ានក្នុងការប្រកួតជើងឯកអាស៊ីសានកា First Asian Championship ឆ្នាំ2018នៅប្រទេសកូរ៉េនិងចំណាត់ថ្នាក់លេខ3ពិភពលោកវិញ្ញាសាដដាលនេះនៅប្រទេសតូគីឆ្នាំ2018និង2019 វិញ្ញាសាដដែនេះភីវីបានឈ្នះមេដាយមាសស៊ីហ្គេមឆ្នាំ2023និងបានឈ្នះមេដាយសម្ម្រិតស៊ីហ្គេមឆ្នាំ2023សម្រាប់វិញ្ញាសា One Cushion